នមោតសៈភគវតោអរហតោសម្មាសម្ពុទ្ធសៈនមោតសៈភគវតោអរហតោសម្មាសម្ពុទ្ធសៈនមោតសៈភគវតោអរហតោសម្មាសម្ពុទ្ធសៈរតនតយសៈវន្តាមិខ្ញុំព្រះអង្គសូមលើកកំបាំងអញ្ជលីគោរពអ្នកមស្សការឧទ្ទិសដល់គុណកែវទាំង3គឺព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាគុណកែវដ៏ឧត្តុង្គឧត្តមខ្ពង់ខ្ពស់លើសលោកជាទីគោរពសក្ការៈជ្រះថ្លាសពសពកាលទាំងពួងនឹងសូមអ្នកមស្សការចំពោះព្រះថេរានុថេរៈគ្រប់ព្រះអង្គនឹងធ្វើសេចក្តីគោរពស្រឡាញ់ព្រះសង្ឃគ្រប់អង្គគង់នៅក្នុងវត្តលួងមានលើសូមចម្រើនពរលោកគ្រូជាទីនឹករលឹកនៅក្នុងព្រះធម៌និងចម្រើនពរញាតិញោមពុទ្ធបរិស័ទប្រុសស្រីគ្រប់គ្នាទាំងអស់ជាពិសេសគឺអ្នកគ្រូបង្រៀនអភិធម្មនឹងសូមឱកាសបានឱកាសពីសំណាក់លោកគ្រូបានផ្ដើមនឹងចាប់ផ្ដើមកិច្ចសំដែងព្រះធម៌នាវេលាព្រឹកនេះ11កើតខែស្រាបឆ្នាំរោងតោសៈពុទ្ធសករាជ2568ត្រូវនឹងថ្ងៃទី15ខែសីហាឆ្នាំ2024ដោយសទ្ធាជ្រះថ្លាព្រះករុណាទានគួនតៈមួយលើដោយញោមប្រុសញោមស្រីបងប្អូនបានរៀបចំប្រគេនចង្ហាន់ព្រះសង្ឃឆ្នាំនេះឬក៏ថ្ងៃនេះមិនបានច្រើនអង្គបានន័យថាមិនបាននិមន្តលោកខាងក្រៅវត្តបតីមកទទួលភ័ត្របានតែព្រះសង្ឃគង់នៅក្នុងវត្តលួង64អង្គចឹងក៏មានសទ្ធាជ្រះថ្លាប្រគេនចង្ហាន់ព្រះសង្ឃលើកមុនលើកមុនបានច្រើនអង្គច្រើនវត្តស្រ័យទៅលើឋានភាពស្រុកទេសញាតិញោមឥឡូវនេះប្រអ៊ូរទាំច្រើនរឿងពិបាករោគលុយកាក់ចូលបន់ណាអ្នកគ្រូតែងមានប្រសាសន៍ទោះអ្នកគ្រូទៅនៅអាមេរិកក៏ដោយអ្នកគ្រូតែងមានប្រសាសន៍ថាលើកមុនឆ្នាំមុនមុនគឺដើរផ្សារអីគេហៅកើតយកលុយនិច្ចភ័ត្រឥឡូវនេះពត់កិច្ចមុខពីអ្នកគ្រូវិញក្លឹបចូលមកខែ10000ធ្លាក់មក5000 2000 10000ធ្លាក់មកកិច្ចមុខអ្នកគ្រូវិញ
ហ្នឹងហើយអាស្រ័យតែជីវភាពញាតិញោមពុទ្ធបរិស័ទពិបាកក្នុងការរកទទួលទានណាប្រកបរបរលក់ដូរក៏មិនសូវដាច់ចឹងហើយក៏ការប្រគេនចង្ហាន់បោះទៀនតៈក៏ស្របទៅតាមទឹកចិត្តញាតិញោមពុទ្ធបរិស័ទដែរណាប៉ុន្តែឲ្យញាតិញោមពុទ្ធបរិស័ទណាដាច់ខាតឈប់ធ្វើបុណ្យព្រោះតែជីវភាពគឺអត់ទេណាញាតិញោមនៅតែបន្តការធ្វើអញ្ចឹងចំណុចណាដែលវាអត់មានការប៉ះពាល់ដល់សេដ្ឋកិច្ចដូចជាកុសលធัวថ្នាក់សិលសិលៈមយៈបុណ្យញាតិញោមអញ្ជើញមកសមាទានញាតិញោមមានចេតនាល្អបរិបូរក្នុងការរក្សាសិលហើយកិច្ចការងារចម្រើនភាវនាដូចជាពេលនេះស្ដាប់ធัวធម្មកថារបស់លោកគ្រូទោះស្ដាប់ទាល់ពេលនេះទោះស្ដាប់តាមរយៈ Facebook Live តាមបណ្ដាញសង្គមក៏រឹបថាជាការចម្រើននៅបុណ្យកុសលថ្នាក់ណាភាវនាមយៈបុណ្យព្រោះការសូត្រធัวស្ដាប់ធัวគឺជាការចម្រើននៅមេត្តាចម្រើននៅភាវនាទោះបីជាការស្ដាប់ធัวជាបញ្ញកិរិយាវត្ថុម្យ៉ាងដែលឡែកក៏ប៉ុន្តែក្នុងនោះបើយើងមិនមានភាវនាទេក៏ស្ដាប់ធัวមិនចម្រើនបាននូវបញ្ញាដែរទេណាទៅតែមាននៅភាវនាចម្រើននូវកុសលហើយនឹងបុណ្យដតីទៀតដែលញាតិញោមពុទ្ធបរិស័ទគិតថាអាចធ្វើបានទៅតាមលទ្ធភាពណាទោះបីជាកុសលធัวថ្នាក់ទានដែលមានការលះបង់វត្ថុទ្រព្យសម្បត្តិតិយធัวឲ្យទៅជាទានមានប្រមាណតិចក៏មិនបោះបង់នៅបុណ្យកុសលបានដែរនៅតែធ្វើទំនងដោយយ៉ាងអនាថបិណ្ឌកសិទ្ធិដែលលោកមានប្រកដីឲ្យទានរហូតដល់ទៅជីវភាពរបស់លោកបរិភោគបាយចង្កនិងទឹកជ្រក់ជាគម្រប់2ញោមសម័យមើលត្រង់កលែងការឲ្យទានរបស់លោកក្នុងមួយថ្ងៃភិក្ខុសង្ឃ 1,000 អង្គជាប្រចាំក្នុងមួយថ្ងៃព្រឹកយាគូពេលថ្ងៃផាត់ពេលល្ងាចភេសជ្ជៈណាមហាបាសកអនាថបិណ្ឌកសិទ្ធិនិងវិសាខាមានទម្លាប់ដូចគ្នាក្នុងការឲ្យទានដល់ពេលទំនោរបែបហ្នឹងញាតិញោមពុទ្ធបរិស័ទដែលយើងប្រតិបត្តិពធម៌ដែលហៅថាប្រព្រឹត្តព្រហ្មចរិយធម៌ទាំង10ក្នុងនោះមានការធ្វើទានហ្នឹងក៏ជាការប្រព្រឹត្តព្រហ្មចរិយធម៌នឹងដែរ
នៅក្នុងព្រហ្មចរិយាធម៌ទាំង10មានទានខាងដើមបានន័យថាញាតិញោមពុទ្ធបរិស័ទជាគិហវៈជាកុហកដែលអាចប្រព្រឹត្តនៅព្រហ្មចរិយាធម៌បានតាមរយៈនៃការឲ្យទានមានសាសនាព្រហ្មចរិយារបស់ញាតិញោមជាកុហក3ទានសិលភាវនាសាសនាព្រហ្មចរិយារបស់ភិក្ខុសង្ឃអ្នកបួសមាន3ដែរសិលសមាធិបញ្ញារបៀបនៃការប្រព្រឹត្តនៅក្នុងពុទ្ធសាសនានេះដែលឈ្មោះថាបានប្រព្រឹត្តធម៌ណាញាតិញោមញាតិញោមអាចប្រព្រឹត្តធម៌បានគឺទានសិលភាវនាណូដាច់ភ្លើងបានត្រៀម speaker មកទៀតតាដាក់ទៅក្នុងក្រុម20នាទីខាតពេលវេលាច្រើនអូអឺយ៉ៃចេះលឺដែរញោមពេលលឺលឺណែប៉ានេះទេដូចអាត្មានឹងសូមមានចំណាប់អារម្មណ៍តែឯងតែឯងហើយដល់ពេលយត់ញោមឆ្លើយឆ្លងគ្នាមួយម៉ាត់ពីរម៉ាត់មកដូចរៀងបាត់សំលេងនេះទេពោឬក៏លូតឌីសង់ទ័រដឹងអត់លូតទេដាច់ភ្លើងអូដាច់ញយតែដាច់ភ្លើងច្រើនច្រើនដងលើ1គីឡូទៅចាស់អត់មានម៉ាស៊ីនស្គូលលោកគ្រូពីគ្រីទេតែចោះទូខ្លួនឯងតែចោះទូមកពេកគណៈគណៈអរគុណអូអពើខានឃើញយូរនេះអត់ឃើញយូរតាជួបយូរទៀតបាទដែលថាអពើឯងទៅណាដែលខានជួបសោះទៅណានៅទីឯលោកគ្រូអូជួបដែរនេះដល់ផ្សេងជុំលោកផ្សេងខ្ញុំមកគុលប្រៃនឹងមួយខែម្ដងតែលោកគ្រូជួយមកនោះខ្ញុំគួរស្វាងស្វាង
អូបានទួយទី1សគូណាកាតិខ្លះនោះកណាកណាទុកយ៉ាសគុំអញ្ចឹងកថាកណាអរគុណភ្លើងមកវិញកណាដាក់ដោះដូចអឡូលឺអីយ៉ូអត់ប្រែនេះពូហើយញាតិញោមពិបាកអង្គុយស្ដាប់វិញត្រាំហ្នឹងតែគ្រូពិបាកអីដែរគឺអត់ទេអត់ទេអត់ទេអត់ពិបាកអត់ខ្យល់គណាអីទេតើអើក្មេងវិយោអាចឹងហាល់ប្រើថ្មកណ្ដាលដាក់ជូនគ្រូពីមុនលោកចាស់ពីមុនសូមសុំបន្តខ្លឹមសារពធុរពោលដល់ដំណើររឿងរ៉ាវរបស់អនាថបណ្ឌិកព្រះរាជបុគ្គលមានអនាថបណ្ឌិកសទ្ធិអ្នកមាននៅសធាសុខនៅក្នុងព្រះរតនត្រ័យហើយដល់ពេលជួបជាមួយនឹងភាពលំបាកដោយជីវភាពក៏លោកមិនបោះបង់កុសលធម៌ឬក៏នៅតែបន្តការអុយទៀនចូលគល់ព្រះដ៏មានព្រះភ័ក្រព្រះអង្គស័ក្តិសູ່តាមពិតព្រះអង្គដឹងហើយពីដំណើររឿងរបស់អនាថបណ្ឌិកសទ្ធិដែលជួបជីវភាពលំបាកហ្នឹងព្រះអង្គដឹងហើយប៉ុន្តែព្រះអង្គចង់អុយអនាថបណ្ឌិកសទ្ធិខ្លួនឯងហ្នឹងប្រកាសពីគុណនៃសេចក្តីជ្រះថ្លានៅក្នុងព្រះរតនត្រ័យដោយមិនកំរើកហ្នឹងហើយមិនញាប់ញួរចង់ឲ្យខ្លឹមសារនេះប្រកាសជាទូទៅដល់មនុស្សនិងទេវតាហ្នឹងហើយចឹងហើយបានជាព្រះអង្គស័ក្តិសួរអនាថបិណ្ឌកៈកហបតីអំពីការខាងនោះដាក់ខាងនោះខាងនោះខាងនោះអូខេព្រះអង្គការធ្វើទៀនមានការប្រព្រឹត្តទៅជាប្រកដីដែរទេអង្គអនាថបណ្ឌកក៏ពិតទូលព្រះតាមានប្រភាកតាមដំណើររឿងហ្នឹងតែគ្រាន់តែខុសពីមុនការអោយដំការអោយទៀនមានជាធម្មតាទេទោះបីជាជីវភាពដល់ថ្នាក់បរិភោគបាយចុងកសម័យយើងនេះគឺអត់មានអត់មានទេណាដល់កម្រិតនឹងទីចង់ជាក់ចឹងឯងញោមដែល
ណាជីវភាពណាធ្លាក់ចុះមិនទិនដល់ថ្នាក់បាយបរិភោគបាយចង្កនឹងទឹកជ្រក់ជាគម្រប់ពីរដោយអនាថវិនកសថៃទេបាយនឹងគំថាឡើយសម័យពលពត3ឆ្នាំនោះគឺមានណាហូបផងហើយបាយនឹងក្រោយមកទៀតគឺសម្រាប់ឲ្យជ្រូកទៅណាពីបរិភោគអូខេបបរជាមួយនឹងគួនជាមួយនឹងផ្ទីកលន្ទាច្រើនមុខសម្រាប់ឲ្យជ្រូកហូបឲ្យជ្រូកស៊ីចឹងណាខ្ញុំអូចឹងយើងមិនទិនដល់ថ្នាក់នឹងទេទោះបីដល់ថ្នាក់នឹងក៏បើយើងអ្នកកាន់ពុទ្ធសាសនានៅតែប្រកាន់ជំហរខ្ជិបខ្ជួនតាមទំនងដោយអនាថបិណ្ឌកសថីនឹងឯងទោះមានយើងជាព្រះអរិយបុគ្គលតែយើងប្រតិបត្តិធម៌របស់លោកធ្វើទំនងដូចលោកអញ្ចឹងទៅទោះបីជាពេលវេលាដែលត្រូវពេលត្រូវនៅធម៌ដូចលោកដឹងសច្ចធម៌ព្រះអរិយបុគ្គលត្រឹមតែថ្នាក់សោតាលោកដឹងច្បាស់ថាគ្រប់ធម្មជាតិទាំងឡាយកើតឡើងហើយមានការរលត់ទៅវិញជាធម្មតាលោកដឹងច្បាស់យ៉ាងហ្នឹងយ៉ាងកេងចិត្តសមុទយធម្មយ៉ាងសពន្តាំងនិរតិធម្មន្តិអញ្ចឹងទៅគឺលោកមិនត្រូវបានញប់ញួរជាមួយនឹងលោកពធមិនត្រូវបានមាននៅសេចក្តីរៀថយនៅក្នុងឧបសគ្គទាំងឡាយទាំងពួងទេហើយថ្មភាពនឹងបានឱកាសពីលោកគ្រូលើកយកធម៌ដែលជាខ្លឹមសារក្នុងបៃតងលេខ44តាក់ទងនឹងភាវៈជាអ្នកមិនក្រហើយក៏ភាវៈជាអ្នកមានជីវិតមិនឥតប្រយោជន៍ហើយព្រះអង្គទ្រង់សម្ដែងបែបផ្ទុយគ្នាគូកោងជីវិតដែលឥតប្រយោជន៍ជីវិតដែលទលក្រហើយជាមួយនឹងជីវិតរស់នៅដែលមិនទលក្រមិនឥតប្រយោជន៍ព្រោះធម្មតាព្រះដ៏មានព្រះភាកព្រះអង្គទ្រង់ត្រាស់សម្ដែងធัวអាចនឹងសម្ដែងអំពីគុណឬក៏សម្ដែងអំពីទោសឲ្យឃើញពីទោសហើយញាតិញោមពុទ្ធបរិស័ទក៏សាងគុណដូចនៅក្នុងកថាអហោថានុពពីកថារបស់ព្រះអង្គទ្រង់ត្រាស់ធัวតាមលំដាប់ខាងដើមព្រះអង្គទ្រង់ត្រាស់សម្ដែងអំពីទានកថាសម្ដែងអំពីសីលកថាសក្កិកថាសក្កិកថានឹងគឺជាព្រះអង្គទ្រង់ត្រាស់សម្ដែងអំពីអានិសង្សរបស់ទានរបស់សិលពលគឺឋានសួគ៌អ្នកណាបានប្រព្រឹត្តទានសិលនឹងបានឋានសួគ៌ហើយព្រះអង្គទ្រង់សម្ដែងអំពីកាមទោសរបស់កាមណាកាមា
ទីនវកថាគឺទោសរបស់កាមចេះមួយចោះមួយទោសក្នុងឋានសួគ៌កាមដែលនៅក្នុងឋានសួគ៌ព្រះហើយបានព្រះអង្គទ្រង់ត្រាស់សម្ដែងអំពីណាអានិសង្ឃនៃការចេញអានិសង្ឃនៃការចេញចាកកាមនេខមានិសង្ឃសកថាព្រះអង្គមានប្រកដីសម្ដែងធัวបែបនេះទើបស្មារតីសត្វលោកយើងអាចដឹងទាន់អញ្ចឹងថ្មានឹងប្រាប់តាមបែបត្រៃវិដកនឹងអំពីជីវិតដែលឥតប្រយោជន៍ជីវិតដែលទល់ក្រមុនជីវិតដែលឥតប្រយោជន៍ជីវិតដែលទល់ក្រព្រះអង្គទ្រង់ត្រាស់សម្ដែងនឹងគាថាធម្មបទណែជីវិតបែបណាញាតិញោមជីវិតដែលរស់នៅដែលសេពគប់ជាមួយនឹងធัวថោកជីវិតដែលរស់នៅជាមួយនឹងសក្តិប្រមាទជីវិតដែលមាននៅមច្ឆាទិដ្ឋិនេះព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងថាបែបនឹងរស់នៅក្រិនតែដកដង្ហើមចូលឥតប្រយោជន៍ទៅទេទៅទេហើយជាមនុស្សទីទលក្រទីទលក្រនឹងខ្វះសម្បត្តិគ្រប់យ៉ាងកាលណាតែមាននៅធัวថោកហើយសម្បត្តិដែលភោគៈសម្បត្តិក៏មិនមានទានសម្បត្តិក៏មានសិលសម្បត្តិក៏មិនមានហើយរស់នៅជាមួយនឹងសេចក្តីប្រមាថញាតិញោមពុទ្ធបរិស័ទមើលជីវិតឥតប្រយោជន៍អត់ធ្វើទីពឹងឲ្យខ្លួនឯងចំណុចណានេះមួយអត់ទេហើយរស់នៅជាមួយនឹងមិច្ឆាទិដ្ឋិនឹងគឺជីវិតទលក្រជីវិតឥតប្រយោជន៍ដល់ពេលព្រះអង្គទ្រង់ត្រាស់សម្ដែងអំពីជីវិតដែលមិនទលក្រនឹងផ្ដើមចែងអំពីជីវភាពធ្លាក់ចុះដែលយើងគិតថាម្នាក់ម្នាក់ក្រសម្បត្តិប៉ុន្តែដល់ពេលមាននៅធัวទាំង3ដែលលែកពីមិញនេះមានន័យថាយើងមិនបានជាអ្នកទលក្រទេហើយជីវិតរបស់យើងក៏ជីវិតដែលមានន័យហើយជីវិតដែលមានប្រយោជន៍ប្រកបដោយធัวប្រកបដោយការប្រព្រឹត្ត3យ៉ាងនៅក្នុងអតលិតធអតលិតតិសោតណាព្រះអង្គទ្រង់ត្រាស់សម្ដែងទី1យស្សសទ្ធាតថាគតោអចលាសុបតិដ្ឋិតាបុគ្គលឯណាមាននៅសេចក្តីជឿជាក់មុំទន់នៅក្នុងគុណរបស់តថាគតបុគ្គលនោះឈ្មោះថាមិនមែនជាអ្នកទីទលក្រទេបុគ្គលនោះរស់នៅមិនឥតប្រយោជន៍ឡើយមួយទៀតសីលញ្ចៈយស្សកល្យាណังអរិយកន្តังប្រសੰសិតังបុគ្គលឯណាមានសីលដ៏ល្អជាទីត្រេកអររបស់ព្រះរាជាដែលព្រះរាជាទាំងឡាយលោកសរសើរហើយជាងបុគ្គលណាមានសីលបុគ្គលណាមានធัวល្អដែលជាទីត្រេកអរនៃអរិយាដែលព្រះរាជាទាំងឡាយតែងសរសើរនោះបុគ្គលនោះ
ជាអ្នកមិនទិលក្រទេបុគ្គលនោះពិតជាអ្នករស់នៅប្រកបដោយមានន័យបំផុតទី3សង្ខេបសាទោយសសទ្ធិឧច្ចុភូតញ្ចៈទេសនាបុគ្គលឯណាមានសេចក្តីជាថ្លៃចំពោះភិក្ខុសង្ឃមានសេចក្តីយល់ឃើញត្រឹមត្រូវត្រង់ក្នុងផ្លូវបុគ្គលនោះឈ្មោះថាមិនជាអ្នកទីទលក្រទេបុគ្គលនោះរស់នៅមិនឥតប្រយោជន៍ឡើយអតលតធោទេតាំងអហុ6យ៉ាងតស្សជីវតੰបណ្ឌិតទាំងឡាយលោកហៅបុគ្គលនោះថាមិនមែនជាអ្នកទីទលក្រជីវិតរបស់បុគ្គលនោះមិនមែនជាអ្នកសោះសូនឥតប្រយោជន៍ឡើយនេះគឺអនុសន្ធិនៃប្រសូតអនុសន្ធិនៃគាថាដែលព្រះអង្គទ្រង់ត្រាស់សម្ដែងតស្សមាសទិញ្ចៈសិលញ្ចៈប្រសាទទាំងធម្មទស្សនំអនុយុញ្ជេថៈមេធាវីសរាំងពុទ្ធានុសាសនំព្រោះហេតុនោះបុគ្គលអ្នកមានប្រាជ្ញាការរលឹកឃើញនៅសាសនាគឺពាក្យប្រៀនបតោរបស់ប្រពុតទាំងឡាយក៏គួរប្រកបរឿយរឿយនៅសេចក្តីជឿក្នុងគុណព្រះរតនត្រ័យផងមានសេចក្តីពេញចិត្តនៅក្នុងសិលផងនៅសេចក្តីជ្រះថ្លាក្នុងគុណទាំងឡាយផងនៅកិរិយាឃើញនៅធัวផងញាតិញោមពុទ្ធបរិស័ទពេលណាដែលឃើញនៅធัวណាមានសេចក្តីសុខស្ងប់ល្អណាស់រីករាយជ្រះថ្លាណាស់ដែលឈ្មោះថាឃើញធัวណាសេចក្តីពិតដែលឈ្មោះថាការដែលឃើញធัวហ្នឹងគឺដោយសេចក្តីដែលបានលើកខ្លឹមសារថាចង្កេងចិសមុទយធម្មំសពន្តនិរោធធម្មន្តិបញ្ញាដែលឃើញធัวសភាពបែបនឹងឯងអនុមោទនីធัวឈុតធัวអំថាអស់បលាយបានភ្លើងមកវិញដើម្បីជូនសេចក្តីដល់លោកគ្រូប៉ុន្តែខ្លាចគ្រូប្រញាប់ត្រឡប់ទៅពិសាបាយនៅបាត់បងវិញមិនទាន់សង្ខេបឆាប់ចប់លោកគ្រូថាត្រូវត្រឡប់ទៅពិសាបាយបាត់បងវិញអញ្ចឹងគាត់ដែរអូណែជូនខ្លឹមសារទាំងនេះដល់លោកគ្រូទីដាក់ទៅព្រះហើយទោះភ្លើងមកមិនមកក៏ព្រះទោះស្ដាប់បានណាជំទឿស្ដាប់បានច្បាស់ទៀតអូ speaker បែទីនោះអញ្ចឹងទៅញាតិញោមស្ដាប់បានហើយអូអញ្ចឹងភ្លើងមកមិនមកក៏លោកគ្រូនៅតែទេសបងបាន speaker ជំនួយប៉ុណ្ណេះហើយនេះអូខ្លាញ់ញាតិញោមស្អស់ស្អាតតិចអូអញ្ចឹងគឺថ្មាភិបចូលរួមជាមួយលោកគ្រូប្រហែលប៉ុណ្ណេះសេចក្តីខ្លឹមសារទាំងស្រុងយ៉ាងណាជូនដល់លោកគ្រូតាមណាធម្មសបាយរបស់លោកគ្រូសូមអនុមោទនាទ
ធុសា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 ធុដូចនេះវិញទៅគឺបាច់ក៏បានគណៈគណៈគណៈមានប្រសាទតិចតិចតោះខ្ញុំបករណាសូមអ្នកមសការចំពោះព្រះដ៏មានព្រះភាពដែលព្រះអង្គជាព្រះអរហន្តព្រះសម្មាសម្ពុទ្ធព្រមទាំងព្រះធម៌និងព្រះអរិយសង្ឃដោយគោរពស្មាដោយជីវិតសពសពកាលសូមក្រាបថ្វាយបង្គំចំពោះព្រះគុណម្ចាស់គ្រប់គ្រប់ព្រះអង្គទាំងគ្រប់ឋានានុក្រមទាំងអស់ក្នុងខែបន្ទាយមានជ័យយើងនេះក្រោមអធិបតីភាពរបស់ព្រះអង្គគ្រូព្រះមេគុណខេតដែលព្រះអង្គជាអធិបតីសង្ឃជាសង្ឃនាយកជាដើមហើយនឹងសូមក្រាបថ្វាយបង្គំចំពោះលោកម្ចាស់គ្រប់គ្រប់ព្រះអង្គដែលមានប្រកដីគង់នៅក្នុងវត្តលោកនេះក្រោមអធិបតីភាពរបស់ព្រះអង្គគ្រូព្រះចៅអធិការវត្តផ្ទាល់ព្រះអង្គគ្រូថេតញាណោហើយនៅក្រោមអធិបតីភាពនៃក្រុមប្រឹក្សានៃសង្ឃប្រចាំវត្តមានព្រះអង្គគ្រូប្រសូតស្ដាំប្រសូតឆ្វេងហើយនឹងមានលោកវិចិត្រគុតធម្មោដែលព្រះអង្គធ្វើនៅក្នុងការសិក្សារៀនសូត្រហើយនឹងចាត់ចែងនៅសម្រាប់ភ្នប់នៅក្នុងវត្តលោកយើងនេះដោយសេចក្តីគោរពនិងដោយសេចក្តីកោតក្រែងហើយសូមអនុមោទនាចំពោះកម្មវិធីបុណ្យក្នុងការប្រគេន
ចង្ហាន់ដល់ព្រះភិក្ខុសង្ឃដែលព្រួយប្រដៅទៅដោយលោកម្ចាស់គុតធម្មោព្រមទាំងញោមប្រុសញោមស្រីបងប្អូនទាំងអស់មកឲ្យញោមស្រីអញ្ជើញមកណាហាហាមកពីធោះគោលមកណាបាទអរគុណនឹងហើយក៏ខ្ញុំប្រកាសថាខ្ញុំបានទទួលសេចក្តីរាប់អានផ្ទាល់ពីលោកម្ចាស់គុតធម្មោឥឡូវបានឱកាសមករតនីនៅពធសម្ដែងជាមួយនឹងព្រះអង្គគ្រូតេតេយាណោដែលព្រះអង្គអំបញ្ញមិញបានលើកនៅក្នុងប្រធានបទមួយគឺជីវិតតលក្រអត់ប្រយោជន៍ហើយនឹងជីវិតមិនតលក្រមានប្រយោជន៍ផងគ្រូបានលើកណាហើយដោយបង្ហាញអំពីធម៌បីប្រការគឺមេសទ្ធាមិនកំរើកក្នុងព្រះតថាគតមួយមានសិលតែជាទីស្រឡាញ់នៃព្រះអរិយបុគ្គលមួយហើយនៅសេចក្តីជ្រះថ្លាក្នុងសង្ឃថែមទាំងការឃើញត្រង់នេះព្រះអង្គរបស់ព្រះអង្គទ្រង់សម្ដែងថាបុគ្គលមានធម៌ប្រមាណប៉ុណ្ណេះមិនឈ្មោះថាជាអ្នកទីតលក្រឡើយរហូតដល់ព្រះអង្គទ្រង់បញ្ជាក់ថាអាស្រ័យដោយហេតុយ៉ាងនេះកាលបើបុគ្គលរលឹកនឹកឃើញនៅអនុសាសនៃនៃព្រះដ៏មានព្រះភាកក៏បីជាអ្នកប្រកបទៅដោយធម៌4យ៉ាងសទ្ធា1សិល1សេចក្តីជ្រះថ្លា1ហើយនឹងការឃើញនៅធម៌1នឹងដែលព្រះអង្គគ្រូបានលើកមកមានសេចក្តីយ៉ាងណាហើយដែលខ្ញុំប្រកាសណាខ្ញុំបាននឹងរតនីតាមចំណេះចេះដឹងដែលសិក្សារៀនសូត្រ
ក្នុងពុទ្ធសាសនានេះទូយ៉ាងដូចជាព្រះអង្គគ្រូបានលើកអំពីរឿងអនថាបនិកសិដ្ឋិរហូតដល់ជាសិដ្ឋិយាជួយយើងអ្នកអង្គលប្រៃមានអ្នកណាជាសិដ្ឋិដែរមែនអត់តាន់មាននេះហើយញោមគុតធម្មោសិដ្ឋិដែរហើយហេតុអីបានជាព្រះអង្គលើកមកអញ្ចឹងព្រះអង្គលើកមកនឹងដើម្បីឲ្យយើងពិចារណាប្រហែលឋានៈប្រហែលសិដ្ឋិនៅតែមិនទៀងត្រង់យើងអត់មែនសិដ្ឋិយល់តែព្រះអង្គលើកនឹងដើម្បីឲ្យយើងពិចារណាប្រហែលអនាថាមនិកសេដ្ឋីនៅតែមានពេលអត់បានមែនទេធ្លាក់រហូតដល់មហោទឹកជ្រក់ជាគម្រប់ពីចុះយើងវាមានសេដ្ឋីផងយើងគួរគិតថាយើងនឹងថិតថេរទៀងទាត់រហូតដល់អស់មួយជីវិតដែរអត់យល់អញ្ចឹងកលែងចំណុចនេះឯងដែលយើងអ្នកសិក្សារៀនសូត្រយើងត្រូវឲ្យយល់ថាចឹងគឺក្នុងពេលនេះដែលអាត្មាអញមិនស្ថិតទេតែវារហូតដល់ថ្នាក់ដល់ខណៈដែលអត់បាយទេយើងត្រូវធ្វើម៉េចយល់ទេចឹងដល់ទៅពេលអត់បាយអត់អ្វីបរិភោគអានឹងយើងថាឲ្យខ្ញុំធ្វើទៀនមិនខ្ញុំអត់គ្រប់ផងអញ្ចឹងអាកាលដែលគ្រប់វាអត់ធ្វើទៀននោះយើងមិនកើតយល់ទេអញ្ចឹងពធរដែលព្រះអង្គសម្ដែងសិទ្ធិតែមានអត់នៅក្នុងនោះយើងដឹងអត់ទេអត់យល់ប្រតិយរបស់ព្រះអង្គសម្ដែងនៅមេយើងថាអានអីអានតាសេដ្ឋកិច្ចធ្លាក់ចុះអានអីអានទៅរឿងថារស់ស៊ីមិនសូវបានអានអីមកពីសេចក្តីអន្តរាយយ៉ាងនេះយ៉ាងនោះអានឹងយើងអានអញ្ចឹងក៏អត់មកធ្វើទៀនដែរមែនទេតែកាលដែលអត់មានឃើញដំណឹកមិនធ្វើទៀនដែរអានឹងវាមិនអានឹងឯកលែងនឹងឯងយល់ទេចឹងណាអញ្ចឹងចំណុចមួយទៀតរឿងទៀននេះណាអត់ថេទេរឿងទៀននេះណាអត់ថេទេមានប្រកបថាយើងចេះឲ្យទៀនរហូតដល់ពីតូចរហូតដល់ស្លាប់បានទេព្រោះវាតេកតិនជាមួយនឹងត្រពយល់វាតេកតិនជាមួយនឹងត្រពហើយវាតេកតិនជាមួយនៅស្ថីររបស់អ្នកឲ្យទៀនមានត្រពហើយបើអត់មានស្ថីរបរិច្ចាគទេទៀនសម្រេចដែរអត់យល់មានស្ថីរបរិច្ចាគក៏តែត្រពអត់មាន
ឲ្យទៀនបានដែរអញ្ចឹងបើសិនជាយើងដឹងថាទៀននេះវាមិនឋិតទេតាមទំនើងចិត្តយើងទេចុះពេលនេះបតិគិហកក៏មានទេយធក៏មានគួរធ្វើដែរគួរធ្វើជឿយើងគិតទៅរឿងថាបតិគិគិហកក៏មានហើយទេយធក៏នៅមានយល់ទេចា៎ដូច្នោះជាពេលវេលាដែលអាត្មាអញគូធ្វើតបតនេះហើយថែមព្រះអង្គបញ្ជាក់មកទៀតថាបុគ្គលដែលអាចឲ្យទៀននៅក្នុងចំណោមទ្រព្យដែលមានតិចទៀតគឺជាទៀនមានផលច្រើនមានន័យថានៅតិចហើយអាចនឹងឲ្យទៀនទៀតអូនឹងខ្លាំងណាស់មែនទេហ្នឹងហើយហេតុអីហេតុអីបានជាទ្រពនៅតិចតែនៅតែរំលែកជាចំណែកឲ្យទៀនបានមកវាអីហ៎មកអំពីអសភាពនៃការបរិច្ចាគដោយកម្លាំងនៃសទ្ធានេះមានទំហំខ្លាំងយល់ទេអាចេតនាបរិច្ចាគនឹងមានទំហំខ្លាំងណាស់យល់ហើយចុះបើអ្នកមានទ្រព្យច្រើនតែការបរិច្ចាគណាអាចេតនាបរិច្ចាគតិចតិចទួយក៏មានដែរមែនទេសូម្បីតែទ្រព្យនៅតិចក៏អាចចែករំលែកជាទានបានចេតនាបរិច្ចាគខ្លាំងខ្លាណាស់ខ្លាំងខ្លាជាងអ្នកមានទ្រព្យច្រើនតបាបើទៀនវាថិតនៅលើសភាពនៃចេតនាបរិច្ចាគអញ្ចឹងយើងអ្នកឲ្យទៀនគួរគិតថាមានទ្រព្យច្រើនមានទ្រព្យតិចដែរមែនគួរគិតដែរយើងមើលអាទ្រព្យតិចហ្នឹងយើងលះទៅណាចេតនាបរិច្ចាគមានទំហំខ្លាំងណាស់យល់ផលនៃទាននោះវាទៅតាមអាចេតនាបរិច្ចាគណាតែមានទ្រព្យច្រើនយើងធ្វើទៅជឿនកាលអាសន្ទុះការបរិច្ចាគនោះតិចទួយយល់ទេចា៎អញ្ចឹងទានទាំងពីរហ្នឹងអត់ដូចគ្នាទេឥឡូវឧទាហរណ៍យើងអញ្ជើញមកធ្វើទាននេះប្រគេនចង្ហាន់នេះតាមតែទ្រពយើងនៅក្នុងផ្ទះណាខ្ញុំថាអ្នកណានេះខ្ញុំលើកឧទាហរណ៍ក្រន់តែនៅផ្ទះគាត់ណា $500,000តែគាត់មកធ្វើចង្ហាន់លោកត្រឹមតែអស់ត្រឹមតែ20,000រៀលទេយល់បានដែរអត់នៅក្នុងផ្ទះគាត់ទៅ $500,000តែគាត់មកវត្តទៅធ្វើត្រឹមតែអស់20,000រៀលទេតើអាចេតនាបរិច្ចាគនេះធូរដែរបរិច្ចាគនេះធូរដែរធូលហេអត់មានបបាក់អីទេ
មែនទេមែនទេ20000ជាមួយនឹង500000ដុល្លារក៏ប៉ុន្តែមានអ្នកខ្លះអត់ចេញមកពីផ្ទះណាក្នុងលុយមានតែ10000ដុល្លារមាន10000រៀលទេតែគាត់មកវត្តណាគាត់បរិច្ចាគរហូតដល់អស់5000រៀលតើទំហំនៃការបរិច្ចាគ5000វាតិចជាង20000មែនទេតែថា20000វាជាមួយវាតូតាល់ជាមួយនឹង500000ដុល្លារតែ5000នេះវាតូតាល់ជាមួយនឹងលុយ10000រៀលតើចេតនាបរិច្ចាគនៃណាខ្លាំងជាងអញ្ចឹងរឿងធ្វើទាននេះមិនមែននៅលើរឿងអ្នកមានទ្រព្យច្រើនមានទ្រព្យតិចទេយល់បានដែរអត់មិននៅលើរឿងទ្រព្យច្រើនរឿងទ្រព្យតិចទេអញ្ចឹងអ្នកមានតិចអាចធ្វើទានបានតែតែមានផលមានអានិសង្សច្រើនមានដែរតាយល់នេះហើយគេដែរមហេញមិនឃើញអូខ្ញុំមើលឃើញនៅក្រៅអត់ទេមកពីចាំងខាងក្រៅចំណុចនេះស្រាប់យល់ដែរអត់បើស្ដាប់យល់យើងគួរគិតរឿងទ្រព្យតិចច្រើនដែរអត់បាច់គិតទេយល់ឡាណែមកគិតរឿងថាយើងហ៊ានមានចេតនាហ៊ានបរិច្ចាគដែរអត់យល់ហើយយើងមើលដោយលោកម្ចាស់គុតធម្មោលោកមានប្រមាណលោកណាកាលោកមានប្រមាណលោកមានប្រមាណយល់មើលក្នុងឋានៈនៃលោកដែរត្រួតត្រងនៅសពតការសាវៈបានពីនេះបន្តិចបានពីនោះបន្តិចមកហើយទៅលោតបានបន្តិចបន្តួចមកលមុំលមុំមកសញ្ញោជាមួយនឹងញោមស្រីញោមប្រុសមកដែរអត់មកហើយញោមមើលមកជួយមកធ្វើទានប្រគេនចង្ហាន់លោកយល់ទេចាហើយលោកមានបានទៅរស់ស៊ីអីបើត្រួតត្រងសពតការសាវៈអញ្ចឹងតែបន្តនេះចាអញ្ចឹងការបរិច្ចាគរបស់លោកខ្លាំងខ្លាដែរខ្លាំងខ្លាណាស់ដល់បានទេនេះអានឹងយើងត្រូវឲ្យគិតរឿងទានត្រូវគិតអញ្ចឹងណាព្រះអង្គគ្រូមន្តនាបាត់ហ្នឹងក្តៅលោកណាស់ណាស់ខ្ញុំបើទេចឹងអត់ដឹងក្តៅវិញណាស់កលែងចំណុចហ្នឹងយល់ទេយល់ហ្នឹងយល់ព្រះអង្គទ្រង់សំដែងហើយការឲ្យទានស្មើនឹងធ្វើសង្គ្រាមយល់លេងចាស្មើនឹងការធ្វើសង្គ្រាមសង្គ្រាមជាមួយអ្នកណាសង្គ្រាមជាមួយទឹកកិលេសរបស់យើងឃើញទេសង្គ្រាមជាមួយនឹងកិលេសរបស់យើងចឹងរឿងការឲ្យទាននេះខំស្ដាប់ធម៌ខំស្ដាប់ធម៌កុំឲ្យនិយាយខាងក្រៅអីខំស្ដាប់ធម៌ព្រោះយើងនិយាយបានលឺអី
ព្រោះពាក្យព្រះអង្គងាយបានលឺអីអញ្ចឹងគួរតែយើងមកធ្វើនៅទៀនដោយមិនគិតថាមានតិចមានច្រើនចំណាំមើលគេមានលុយ50ម៉ឺនដុល្លារគេចូលបន200ដុល្លារអាឯងនេះមាន2000អត់ហ៊ាននេះអត់ហ៊ានអើយលួចដាក់នៅក្នុងផ្ទិលប៉ុកបាច់ប្រកែមែនទេមែនមានដកធ្លាប់ដែរគិតអញ្ចឹងដែរគេប្រកាសមកណណាលោកស្រីលោកជំទាវអៃអាដាមចូលរួមនៅក្នុងបុណ្យនេះ200ដុល្លារមែនទេដល់តែយើងនេះមាន2000បាច់ប្រកាសឈ្មោះខ្ញុំឯងខ្ញុំមានតែ2000ទេតែបើនិយាយអំពីទំហំនៃការបរិច្ចាគខ្លាំងដែរយល់ស្ដាប់បានទេណានឹងគឺយើងយល់អាចយើងត្រូវយល់អញ្ចឹងតែចំពោះរឿងទៀននេះព្រះអង្គទ្រង់សម្ដែងអនាថាបនិកសិទ្ធិគឺជារឿងមិនទៀងតតទេយល់មិនទៀងតតទេព្រោះទ្រព្យសម្បត្តិយើងដែលមាននិងមិនមានវាតកតិនជាមួយនឹងកម្មដែលយើងសំក្នុងវដ្តសង្សារមកបើអកុសលកម្មឲ្យផលវិញហៀងបើអកុសលកម្មពីអតីតឲ្យផលវិញជួងកាមប្រព្រឹត្តអស់រលីងណាតើបានបើកុសលកម្មចេះឲ្យផលវាចេះតែនៅវាចេះតែនៅមែនទេឃើញវាតកតិនជាមួយនឹងកម្មដែលយើងធ្វើពីមុនមកហើយយើងធ្វើពីមុនមកយើងម្នាក់ម្នាក់យើងធ្វើតែល្អទាំងអស់ហេអាក្រក់នឹងក៏យើងធ្វើដែរហើយអាក្រក់ទាំងអស់នោះមានអំពើអាក្រក់ខ្លះដែលយើងអត់តន់បានអត់តន់អត់ទទួលផលដែលវាកំពុងដេញតាមជើងនឹងរាល់ថ្ងៃតែវាដេញតន់ពេលណាហើយគ្មានរត់រួចទេមែនទេហេអញ្ចឹងបានជាក្នុងពុទ្ធសាសនាបងឲ្យឈួរលើគោលការណ៍មិនប្រមាទឃើញថិតនៅក្នុងបុគ្គលមិនប្រមាទយល់ទេយ៉ាណាស់នឹងខ្ញុំចង់បញ្ជាក់ដែលព្រះអង្គគ្រូលើកមកអំពីសេចក្តីអន្តរាយរបស់អនាថាបនិកសេដ្ឋីនោះសរុបមកគឺថាប្រហែលគេសេដ្ឋីនៅតែអត់ត្រមកយើងអ្នកអង្គុយបរិយអត់មែនសេដ្ឋីមែនទេអាកន្លែងនេះចាប់បានទេណានឹងល្អអញ្ចឹងយើងត្រឡប់មកវិញថាអត់ទេថ្ងៃមុខថ្ងៃក្រោយនឹងបានធ្វើពួកគេចង្ហាន់លោកបានដែរឬអត់ថ្ងៃមុខថ្ងៃក្រោយមែនទេអញ្ចឹងឥឡូវដែលអាចធ្វើបានត្រូវប្រញាប់ប្រញាល់ធ្វើដែរល្អត្រូវប្រញាប់ប្រញាល់ធ្វើជាពិសេសការប្រគេនចង្ហាន់នេះមិនមែនគ្រាន់តែការមានចេតនាបរិច្ចាគនៅទ្រព្យសម្បត្តិទាំងអស់នឹងមានផលច្រើនមានអានិសង្សច្រើនទេមានឈ្មោះថាបានសេចក្តីថាចិញ្ចឹមនៅកូនរបស់ព្រះអង្គដែលទ្រង់សពុតកាសាទេ
មិនត្រឹមតែប៉ុណ្ណឹងទេការប្រគេនចង្ហាន់ព្រះភិក្ខុសង្ឃគឺជាការជួយទំនប់បំរុងចិញ្ចឹមនៅកូនរបស់ព្រះអង្គដែលទ្រទ្រង់សពុតខាន់សាវិបើយើងនាំគ្នាខំប្រឹងប្រែងចិញ្ចឹមនៅកូនរបស់ព្រះអង្គយ៉ាងណាអញ្ចឹងកូនរបស់ព្រះអង្គមានជីវិតតាំងនៅដែរហើយបើកូនរបស់ព្រះអង្គមានជីវិតតាំងនៅសពុតកាសាវៈនៅតែមានសពុតកាសាវៈនៅតែមានពុទ្ធសាសនានៅតែមានដែរអញ្ចឹងការប្រគេនចង្ហាន់ព្រះភិក្ខុសង្ឃនេះឈ្មោះថាចិញ្ចឹមពុទ្ធសាសនាទាំងមូលយល់គឺជាការចិញ្ចឹមនៅពុទ្ធសាសនាទាំងមូលការចិញ្ចឹមនៅពុទ្ធសាសនាទាំងមូលគឺការចិញ្ចឹមនៅព្រហ្មចរិយាធម៌ទាំងមូលតបតនេះព្រហ្មចរិយាធម៌មានប្រមាណហេហេព្រហ្មចរិយាធម៌មានប្រមាណគឺសាសនាព្រហ្មចរិយាធម៌មួយនិងមគ្គព្រហ្មចរិយាធម៌មួយអញ្ចឹងឈ្មោះថាយើងចិញ្ចឹមនៅពាក្យព្រានប្រដៅរបស់ព្រះសម្មាសម្ពុទ្ធតបតនគឺរហូតដល់យើងប្រគេនចង្ហាន់លោកមែនក៏ប៉ុន្តែនេះឥឡូវនេះមកឈ្មោះថាយើងចិញ្ចឹមពាក្យព្រានប្រដៅរបស់ព្រះសម្មាសម្ពុទ្ធយើងចិញ្ចឹមនៅមគ្គបដិតទារបស់ព្រះសម្មាសម្ពុទ្ធយើងរក្សានៅមគ្គនៅផ្លូវរបស់នៅផ្លូវបដិបទារបស់ព្រះសម្មាសម្ពុទ្ធដែលផ្លូវនឹងមានដំណើរទៅណាផ្លូវនឹងមានដំណើរទៅណាទៅកាន់ព្រះនិព្វានយល់អញ្ចឹងបានសេចក្តីថាយើងចិញ្ចប្រគេនចង្ហាន់ព្រះភិក្ខុសង្ឃនេះចិញ្ចឹមពាក្យព្រានប្រដៅរបស់ព្រះសម្មាសម្ពុទ្ធឲ្យគង់នៅរហូតគ្រប់5000ព្រះសាណាមកនេះហើយចេញថែរក្សាផ្លូវរបស់ព្រះអង្គដែលផ្លូវចេញអំពីវត្តៈទៅកាន់ព្រះនិព្វានឲ្យនៅថិតថេរសមគួរដល់បុគ្គលដែលឃើញភ័យនៅក្នុងវដ្តសង្សារនេះមានបំណងទៅកាន់ព្រះនិព្វាននេះគឺជាឈ្មោះការប្រគេនចង្ហាន់ដល់ព្រះភិក្ខុសង្ឃយល់បានទេញោមញោមសួរជំនួសកូនលោកកូននេះណាញោមគុណកុតធម្មញោមសួរជំនួសលោកឯងអញ្ចឹងគួរតែយើងទាំងអស់គ្នាខ្វល់ខ្វាយចិញ្ចឹមនៅកូនរបស់ព្រះអង្គដែលអត់នៅក្នុងពេលនេះគួរណាបានវិញហ្នឹងហើយការចិញ្ចឹមនៅកូនរបស់ព្រះអង្គនេះខ្ញុំចេះរៀបរាប់ទៅមិនតាន់ឆ្លើយសំណួរលោកម្ចាស់បានបន្តិចផងការចិញ្ចឹមនៅកូនព្រះអង្គនេះណាសួរថាកូនព្រះអង្គតម្រូវដូចខ្ញុំដែរអត់កូនរបស់ព្រះអង្គណាតម្រូវយើងអ្នកចិញ្ចឹមនឹងដូចខ្ញុំដែរអត់ខ្ញុំរងហើយខ្ញុំតម្រូវកូនអើយទៅមិនរួចឯងមកហូបហ្នឹងត្រូវបុកកសាំងនៅវិជោចរៈបុកកសាំងបុកព្រឹក
មកជូអើយបលោសាច់ចេះសាច់ចុះទៅអត់រួចទេវាបានអញ្ចឹងណាណាគ្រូពេកឃើញជើងខ្ញុំក៏មកហើយហោបានទេណាហើយលោកម្ចាស់ក៏មិនបានអាចមកកំងញោមមួយថ្ងៃនេះណាថ្ងៃនេះសុបបើមិនសុបខ្ញុំក៏លើកទីហោទេណាមែនតិចលោកថ្ងៃនេះសុបមែនសុបឆ្នាំភ្លើងគោឡើងភ្នំអីតាមទៅមើលគឺលោកអត់មានបានកំងនៅលើយើងដែលជាអ្នកថែរក្សាសុខភាពលោកយល់ទេញ៉ាពីព្រោះអីបានជាវានៅលើយើងថែរក្សាលោកពីព្រោះការប្រតិបត្តិនេះវាទៀកទិនមិនយើងបំពន់លោកទេព្រោះការប្រតិបត្តិនេះណាជួនកាលបុគ្គលជាសប្បាយបុគ្គលសប្បាយជួនកាលបុគ្គលមកជាទីសប្បាយហើយជួនកាលអត់តោមកជាទីសប្បាយហើយជួនកាលអវាសមកជាទីសប្បាយក៏ប៉ុន្តែវាខ្វះអាហារជាទីសប្បាយយល់ទេលោកចាស់វាខ្វះជួនកាលអាហារជាទីសប្បាយប្រតិបត្តិអត់ចេញហ្នឹងណាប្រតិបត្តិអត់ឃើញហ្នឹងណាហ៎មិនរលឃ្លៀនទេជីវជាតិវាអត់ជំរុញពីព្រោះយើងកាលណាជីវជាតិខ្វះនៅក្នុងសរីរៈកាយរបស់យើងអញ្ចឹងអាគូក្បាលរបស់យើងវាត្រូវខ្វះដែរនេះគ្រូពេទ្យនៅមុខនេះសរីរៈយើងទៅខ្វះមែនទេគ្រូហើយបើគូក្បាលយើងវាខ្វះអាពួកជំនួយនឹងក្រៃលែងទៅគិតអីចេញដែរគិតអីចេញណាតតត្រូវយើងគិតរឿងហ្នឹងយើងគិតរឿងហ្នឹងអញ្ចឹងបានយើងមើលភិក្ខុដូចជា30អង្គអញ្ចឹងលោកចាន់ព្រះវសាធ្វើកតិកាជាមួយនឹងគ្នាថាយើងទាំងអស់គ្នានេះជួបនៅពុទ្ធសាសនាមានព្រះធម៌ភាគង់នៅហើយតែទ្វានរកនៅបាត់ចាំយើងជានិច្ចក្នុងភាពដែលយើងជាពុទ្ធជនអញ្ចឹងយើងមកប្រតិសមណធម៌នេះគឺថាអត់មានកិច្ចការអីនៅតែឯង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 រៀងខ្លួនជុំគ្នានៅពេលដែលកុះរកៀងដោយហេតុណាមួយឬក៏ដោយឆាន់រួមគ្នាឬក៏ដោយការបំរើនៅប្រទេរៈអីជុំគ្នានឹងជុំគ្នាក្រៅពីនោះយើងធ្វើសមណធម៌រៀងខ្លួនយល់ទេចាមកពីពុទ្ធសាសនាមានសភាពអញ្ចឹងបានជាលទ្ធិដតីគេយកទំនួងតាមពុទ្ធសាសនាណាគេមកបង្កើតជាសំណាក់មួយមានលទ្ធិថាប្រតិបត្តិមិនឲ្យនិយាយគ្នាយល់ទេចាកន្តែយកចេញអំពីពុទ្ធសាសនាទៅទេដល់តនេះចាយកចេញពីពុទ្ធសាសនាទៅទេហើយបង្កើតជាលទ្ធិរបស់ខ្លួនឯងចឹងតើដល់តយល់ទេចា
ហ្នឹងហើយដល់តែឧបាសិកាម្នាក់លោកល្ងាចឡើយលួចយកភេសជ្ជៈទៅប្រគេនចូលទៅក្នុងនោះវាស្ងាត់អស់រលីងអត់មានឃើញអ្នកឃើញមកអង្គក៏អត់មានដែរអញ្ចឹងទៅទៅណាអស់ហើយបានអ្នកនៅគៀនថាវាយរកៀងទៅលោកមុនមកអញ្ចឹងវាយរកៀងទៅចូលមកមកលោកឃើញមកអង្គមកខាងនេះមកអង្គមកខាងនោះមកអង្គមកនេះផ្សិតទឹះផ្សេងគ្នាទាំងអស់ដល់ចុះទៅមកជុំគ្នាទៅបាសិកាលោកម្ចាស់ហើយលោកម្ចាស់តើលោកម្ចាស់រាល់ថ្ងៃវាតោះតេងគ្នាឯងបានអត់មានបានអត់និយាយរស់គ្នាអត់មើលសម្លឹងគ្នាអីសោះអញ្ចឹងឆ្លោះគ្នាឯងបានលោកប្រាប់ថាអត់មានឆ្លោះទេនឹងយើងនៅតែមានធម្មសាមគ្គីដល់គ្នានឹងគ្នាទៅរហូតអញ្ចឹងយល់បានទេចា៎អញ្ចឹងលោកម្ចាស់ដែលធ្វើសមណធម៌ហ្នឹងមកធ្វើអីថាមកធ្វើសមណធម៌ហ្នឹងគឺចម្រើននៅបដិគោលមនសិការៈបដិគោលមនសិការៈអាការៈមន32បតវេអបោបតវេ20អបោ12ព្រះអង្គលោកចម្រើនហ្នឹងយល់ទេចឹងអញ្ចឹងទៅបាសិកាសួរថាអើចុះលោកម្ចាស់ដែលធ្វើសមណធម៌ទាំងអស់នៅហ្នឹងបានតលោកម្ចាស់អញ្ចឹងទេអញ្ចឹងពួកខ្ញុំជាកុហកអីហ្នឹងធ្វើអត់បាននេះឯងញោមអើយព្រះដ៏មានព្រះភិបបានហាមខត់អ្នកណាទេប្រតិបត្តិហ្នឹងណាបាទសូមបីតែញោមក៏អាចយល់ទៅប្រតិបត្តិបានដែរឃើញទេអបតិគោលមនសិការៈនេះទេឃើញទេអូបើសិនជាខ្ញុំម្ចាស់អាចប្រតិបត្តិបានអញ្ចឹងលោកម្ចាស់ជួយរៀនខ្ញុំផងតើឃើញឯងឧបាសិកាហ្នឹងត្រូវភិក្ខុហ្នឹងពង្រៀនចំពោះបដិគោលមនសិការៈ32យើងនេះអង្គុលប្រៃនេះរៀនតាំងពីខ្ញុំនៅលោកមេយូនៅរហូតដល់រាល់ថ្ងៃអត់តាន់ឃើញអ្នកណាមួយចេះហោះតែឧបាសិកាហ្នឹងដល់រៀនជាប់ហេងអើយយួរទៅធ្វើនៅផ្ទះតែមកយប់ទេតែមកយប់ទេអត់មានបានរាប់ឆ្នាំទេតែមកយប់ទេសម្រាប់អនាគាមិបុគ្គលឃើញទេសម្រាប់អនាគាមិបុគ្គលហើយអាសម្រាប់អនាគាមិបុគ្គលហើយជាមួយនឹងអភិញភិញាទៀតឃើញទេដល់តែលោកជំនាញអភិញាសលឹងមើលសលឹងមើលតើលោកកូនជាម្ចាស់របស់អាត្មាអញ្ញឹងតើប្រតិបត្តិទៅយ៉ាងម៉េចដែរដល់សម្លឹងទៅទាំង30អង្គនៅពុទ្ធជួនទាំងអស់គេបានសម្រេចណាមួយយល់ព្រោះទៅជាបាសិកានៅសម្រេចយកផលមុនគេយល់មើលបានឃើញតើកូនរបស់ប្រងអត់បាននៅគុណធម៌ណាមួយនឹងគឺថាខ្លោចចិត្តខ្លោចចិត្តប្រហែលហេងឯងមានកោតអត់ហ៎អត់ទេហេងមានកោតទេអត់អត់ទេនេះមាននេះមានកោតទេអត់
ណែឧបាសិកានឹងគិតលោក30អង្គនៅក្នុងព្រៃធ្វើសមណធម៌ហ្នឹងណាដែលអត់បានគុណធម៌ទេណាខ្លោចចិត្តខ្លោចចិត្តដូចអីមើលមើលថាមើលនេះឯងមានកូនខ្លោចចិត្តដូចអីដឹងឃើញខ្លោចចិត្តដូចកូនប្រឡងធ្លាក់អញ្ចឹងយល់ទេចាពេលកូនប្រឡងធ្លាក់ណាមានសុខចិត្តមែនទេណាមែនទេឃើញអញ្ចឹងវាមានតែជួយកូនអើយតោះខំប្រឹងទៀតទៅពេលវេលានៅយើងប្រឡងបានទៀតតើតារឿងការខុសឆ្គងគិតមិនត្រូវនោះវាចេញតែតែងតែមានណាជួនកាលកន្លែងខ្លះយើងចេះកន្លែងខ្លះអត់ចេះនឹងកូនឯងខំរៀនតែលើកទឹកចិត្តឯណាយល់ទេចាឧបាសិកាហ្នឹងឃើញលោកម្ចាស់ដែលជាលោកកូនហ្នឹងអត់បានគុណធម៌ទេខ្លោចចិត្តហ្មងបានពិចារណាមើលថាតើលោកម្ចាស់ដែលមិនបានសម្ដែងដោយសារអីនេះចង់និយាយពីរឿងហ្នឹងចង់រឿងអសបាយៈហ្នឹងយល់ក៏មកចេះចោទថាលោកអូមិនចេះមិនឆានទេមហូបឯងប្រហែលជាមិនឆានទេទៅតលសិទ្ធិបានមហូបសិទ្ធិបានឆានតាមមើលទៅមែនទេវាតេតិននឹងសបាយៈដល់តនពិចារណាឃើញអូវ៉ាជាទីសុបាយពិចារណាបុគ្គលជាទីសុបាយពិចារណាអតុសុបាយដល់ពិចារណាអាហារជាទីសុបាយអត់ចឹងទៅឧបាសិកានោះគួតគង់រឿងអាហារហ្មងធ្វើដោយខ្លួនឯងមានអីដាក់អាហារជាទីសុបាយត្រូវកន្លងទៅ3ថ្ងៃព្រះអរហន្តគ្រប់គ្រប់អង្គស្ដាប់បានទេហ៎នឹងចឹងអញ្ចឹងរឿងការដែលយើងទំនប់បំរុងកូនរបស់ព្រះអង្គណាយើងត្រូវឆ្លាតត្រូវឆ្លាតណាតើសរីរៈរាងនេះណាខណ្ឌបញ្ចកៈនេះមានលមៈលមួមឯណាកណ្ដាលវីតាមីនវាត្រូវការប្រមាណមកឃើញទេជីវជាតិរស់អីអីត្រូវការខ្លាំងណាស់ខណ្ឌបញ្ចកៈនេះយល់ទេអញ្ចឹងយើងក៏ដូចគ្នាលោកក៏ដូចគ្នាអញ្ចឹងយើងត្រូវបណ្ណបណ្ណាំងមើលឃើញអាហារជាទីសັບបាយយល់បានមកទេនឹងនឹងសេចក្តីប្រពន្ធណាស្រុកមកការថ្វាយចង្ហាន់ដល់ពិខុសង្ឃគឺជាការចិញ្ចឹមនៅព្រហ្មចរិយធម៌ដែលជាសាសនាព្រហ្មចរិយហើយនឹងមគ្គព្រហ្មចរិយដែលព្រះអង្គទ្រង់សម្ដែងទៅអេវមិទាំងភិក្ខវេអញ្ញមញ្ញញ្ញនិស្ស័យយៈព្រហ្មចរិយាវុស្សតិអោខេសនិដ្ឋរណដ្ឋាយៈសមាទុក្ខសៈអន្តកិរិយាយៈព្រះអង្គទ្រង់ប្រកាសមកព្រះអង្គទ្រង់សម្ដែងមកថាព្រោះហេតុដូច្នេះឯងព្រហ្មចរិយធម៌នេះដែលប្រព្រឹត្តទៅដើម្បីរើចេញចាអំពីអន្លង់ទាំង4ឃើញទេប្រហែលដូច្នោះព្រហ្មចរិយធម៌នេះដែលបុគ្គលប្រព្រឹត្តទៅ
ដើម្បីប្រយោជន៍ក្នុងការរើចេញអំពីអន្លង់ទាំង4ដើម្បីធ្វើនៅទីបំផុតនៃសេចក្តីទុក្ខបានដោយប្រពេលុះត្រាតែអាស្រ័យគ្នាទៅវិញទៅមកយល់ទេចឹងអាស្រ័យគ្នាទៅវិញទៅមកអាស្រ័យដោយអីយើងត្រូវមានធម៌អីអាស្រ័យគ្នាទៅវិញទៅមកអញ្ចឹងយើងអាស្រ័យធម៌អីហ៎បងគ្រូថាមិញនោះទៀនសិលភាវនាអញ្ចឹងលោកម្ចាស់ត្រូវមានធម៌អីសិលសមាធិបញ្ញាយល់ទេចាដែលយើងធម៌ហ្នឹងគឺថាព្រះអង្គសម្ដែងអាស្រ័យគ្នាទៅវិញទៅមកយើងទៀនសិលភាវនាអេចុពោះលោកសិលសមាធិបញ្ញាយល់ទៀនសិលភាវនាបានស្អីថាម៉េចយើងមានយើងត្រូវមានទៀនសិលភាវនាបានស្អីថាម៉េចមានន័យថាយើងនេះត្រូវតេកទិនជាមួយនឹងអមិសទៀនយល់យើងត្រូវមានអមិសទៀនក៏ប៉ុន្តែមិនតែមានតែអមិសទៀននេះត្រូវមានសិលផងយល់មិនមានតែអមិសទៀនក្នុងការអញ្ចឹងព្រះអង្គទេត្រូវមានសិលផងត្រូវប្រតិបត្តិផងភាវនាប្រើពាក្យថាប្រតិបត្តិយល់ទេយ៉ាប្រតិបត្តិតាមសភាពនៃវិបស្សនាប្រតិបត្តិតាមសតិប្បដ្ឋានអត់មានត្រឹមតែឲ្យទៀននេះណាព្រោះទៀនសិលភាវនាជាយើងបានធ្វើតែមកទៀនមានគ្រប់ណាយល់ទេអញ្ចឹងឯលោកម្ចាស់សិលសមាធិបញ្ញាមានទៀនរឿងឲ្យទៀនដែរអត់ទេតែត្រូវមានសិលសមាធិបញ្ញាសិលសមាធិបញ្ញាគឺជាអីល្អអរិយមេមានកងប៉ុណ្ណេះអញ្ចឹងលោកម្ចាស់ត្រូវតែអ្នកប្រតិបត្តិឲ្យបានសម្រេចមែនទេអត់មានត្រឹមតែបួសទេត្រូវបួសហើយត្រូវមកប្រតិបត្តិឲ្យបានសម្រេចជាសិលសមាធិបញ្ញាអញ្ចឹងយួរការប្រតិបត្តិនឹងយ៉ាងម៉េចកាលណាអ្នកប្រតិបត្តិស្គាល់ផ្លូវដែរកាលណាអ្នកប្រតិបត្តិដឹងអំពីវត្តដាក់ដឹងអំពីវិវត្តដាក់ដែរដឹងច្បាស់យល់ទេចឹងបានយកការដឹងនឹងយកការដឹងដោយលោកបានប្រតិបត្តិទៅដោយសិលសមាធិបញ្ញាណាទៅដឹងគុណចំពោះទាយកដែលមានទានសិលភាវនាដោយអមិសទានអញ្ចឹងយកធរប្រតិបត្តិនឹងទៅសម្ដែងប្រាប់ដឹកនាំទាយកទាយិកាឲ្យចេះចិញ្ចឹមព្រះអង្គផងឲ្យមានសិលដើម្បីប្រតិបត្តិផងអញ្ចឹងយើងដែលជាកុហកដែលកាន់យកអមិសទានចេះប្រតិបត្តិដែរមានផ្លូវទៅកាន់ព្រះនិព្វានដែរឯត្រង់លោកដែលចូលនៅក្នុងភ្នោះបុស្សជាបព្វជិតនៅក្នុងសាសនារបស់ព្រះលោកប្រតិបត្តិទៅកាន់ព្រះនិព្វានដែរអញ្ចឹងទៅទាំងអស់គ្នាដែរយល់ទេចាមែនយើងប្រសក
ត្រឹមតែទៀនទេមែនទេព្រោះព្រះអង្គសម្ដែងឲ្យទៀនសិលភាវិន័យឲ្យលោកម្ចាស់មិនបាច់ទៀនទេលោកម្ចាស់ត្រូវខំប្រឹងខំប្រឹងសិលសមាធិបញ្ញាដើម្បីឲ្យបានដឹងអំពីផ្លូវតាមសេចក្តីពិតដឹងទិសដៅតាមសេចក្តីពិតហើយមកដឹកនាំទាយកទាយិកាដែលលោកបរិច្ចាគទ្រព្យធនក្នុងការអញ្ចឹមណាដើម្បីទៅកាន់ព្រះនិព្វានជាមួយគ្នាដែរចឹងបានជានៅក្នុងពុទ្ធសាសនាព្រះភិក្ខុសង្ឃបានក៏បានសម្រេចមគ្គផលឯទាយកទាយិកាក៏ហោះបានសម្រេចមគ្គផលដែរបានសម្រេចមគ្គផលយល់ដល់បាននេះចឹងឥឡូវមកចូលហើយចូលនៅក្នុងបញ្ហារបស់ផងគ្រូរឿងបុគ្គលដែលតលក្រអេតប្រយ៉ាងតលក្រហើយអេតប្រយ៉ាងតលក្រនៅក្នុងទីនេះគឺសំដៅយកបុគ្គលនឹងអត់មានទ្រព្យសម្បត្តិអីទេយល់លេងចាហើយបុគ្គលនឹងអេតប្រយោជន៍បានសេចក្តីថាបុគ្គលនឹងសូម្បីតែជួបព្រះសម្មាសម្ពុទ្ធអត់ធ្ងន់ក្នុងការប្រតិបត្តិយល់ទេចាហើយម្យ៉ាងទៀតរឿងតលក្រអត្តយោនេះដូចព្រះអង្គបានលើកអញ្ចឹងសទ្ធាជាមួយនឹងព្រះសម្មាសម្ពុទ្ធក៏អត់មានទេសូមបីតែសិលណាអើយបើកាន់តែសិលដូចគិថាសិលចឹងឯងកាន់តែគិថាថាសិលចឹងក៏ប្រតែសិលមានណាមានសិលអ្នកខ្លះសមាទានហើយគឺកម្រិតនៅក្នុងកម្រិតមានទីបំផុតគេហៅថាបរិយន្តបរិសុទ្ធសិលសមាទានសិលបានល្អល្អលោមកដល់លោតបានលៀបដាច់ទឹកឃើញទេអានឹងសិលមានទីបំផុតសមាទានសិលរក្សាល្អល្អលោតបាននៅយោយីទេលោតបានយោគេស្គាល់ច្រើនគេស្គាល់រាប់អានច្រើនដាច់ពេកឃើញទេយោសិលពងសាសាស្អាតលោតគិតដល់ញាតដាច់ពេកយោហេញាតលោសិលល្អៗលោតបានមកដល់អាឡ័យអវយវៈអវយវៈដាច់បែបដើម្បីរក្សាអវយវៈងៃអង្គហៀងឯហៀនដែរអត់លើត្រូវធ្វើសាកសៃយល់បើមិនធ្វើសាកសៃទេថ្ងៃក្រោយខ្ញុំចេញពីគុកវិញដាច់ដៃដាច់ជើងអញ្ចឹងយ៉ាងម៉េចគួយគិតដែរទេអញក៏ហក់ឲ្យនឹងដាច់ដៃដាច់ជើងយល់ណាមើលសម្រាប់មើលអាកោហកឲ្យដាច់ជើងគេយល់ណាអូយល់មុខឲ្យយល់កោហកហើយមែនទេអត់យើងអ្នកមិនធ្ងន់នៅធម៌មុខអត់ទេកោសិនណាហើយចាំសិលសមាទានក្រោយយមិនដឹងអឺចេះគិតអញ្ចឹងឯងហ្នឹងហើយតោះនេះចឹងអត់មានសិលបរិសុទ្ធសិទ្ធដល់មកដល់គិតតេតិននឹងរឿងជីវិត
លមួមបាត់ហើយដាច់សិលដាច់សិលបាត់ហើយនឹងសិលខ្លះហ្នឹងសមាធិបានត្រឹមទៅប៉ុណ្្នឹងឯងយល់ទេចា៎គន្តែមានសិលដែលជាអបរិយន្តសតសិលសូម្បីតែតេតិននឹងលៀបប៉ុណ្ណាក៏សិលរបស់លោកអត់ដែរយល់នេះដែលព្រះអង្គគ្រូលើកមកណាមានសភាមិនកំរើកក្នុងព្រះថាគាត់ពាក្យថាមិនកំរើកមិនធម្មតាទេណាឃើញទេមិនកំរើកបានណាតើតើអ្នកនឹងបាននូវគុណធម៌ខ្លាំងបានមិនកំរើកបានណាយល់ទេអញ្ចឹងហ្នឹងហើយសិលវិញគឺជាសិលមិនគ្នាឯងសរសើរទេគឺសិលតលតែតើតែអរិយបុគ្គលសរសើរបានពិតប្រកបគ្នាឯងសរសើរនោះសុំកលុំតែគ្នាណារឿងគ្នាឯងនោះវាចូលក្នុងអាសុំកលុំទាំងឯងមែនទេតែបើសិលព្រះអរិយសរសើរពិតដែរយល់ទេចា៎ហើយនឹងជ្រះថ្លានៅក្នុងសង់ឃើញទេជ្រះថ្លានៅក្នុងសង់ដូចខ្ញុំលើកមិញចឹងបើសិនជាយើងមិនចិញ្ចឹមសង់ទេទៅរស់ពុទ្ធសាសនាពីណាយល់ទេចាឥឡូវអត់មានសពុតការសាវកមើលពុទ្ធសាសនាអស់ទៅលើទាំងហ្នឹងណាប់តនឃើញទេហើយព្រះអង្គថែមថាទិដ្ឋិមានទិដ្ឋិត្រង់ឧច្ចុភូតញ្ចមានទិដ្ឋិត្រង់ជ្រះថ្លានឹងសង់មានទិដ្ឋិត្រង់ទៀតទិដ្ឋិត្រង់បានអីតើសមាធិមកសមាធិសមាធិសមាធិធិយ៉ាងម៉េចអើនឹងយល់ត្រូវប្រែមកយល់ត្រូវហើយយល់ត្រូវយ៉ាងម៉េចយល់ត្រូវគឺខ្ញុំការជឿបុណ្យជឿថាកម្មផលជាវិបាកអញ្ចឹងទិដ្ឋិត្រង់នៅក្នុងនេះត្រូវយល់ឃើញថាសត្វមានកម្មជារបស់ខ្លួនទិដ្ឋិត្រង់សត្វមានកម្មជារបស់ខ្លួនយើងសត្វតែមានកម្មដែរអត់ធ្វើហើយមែនទេតើបានសកសងនៅផលកម្មទទួលនៅផលកម្មបានគ្រប់កម្មហើយនៅអញ្ចឹងត្រូវទទួលផលនៃកម្មសិនសំប្រតិបត្តិឬតើអាចទទួលផលនៃកម្មរួចផលកម្មបានដែរអត់អត់រួចទេបើរួចទេគឺទៅណាហឹមអត់រួចទេគឺទៅទទួលបើសោបើទទួលផលកម្មអត់ចេះរួចទេយ៉ាងម៉េចព្រះសម្មាសម្ពុទ្ធថាកុំបាច់ទទួលយល់ទេចាឬហ្នឹងដែរដែរមិនកំរើកក្នុងពុទ្ធហើយមានសិលដែលជាទីស្រឡាញ់របស់ព្រះអរិយជ្រះថ្លានៅចំពោះសង្ឃហើយនឹងមានទិដ្ឋិត្រង់នេះគឺបានតែថាទោះជាអាត្មាអញនៅក្នុងវត្តសង្សារទទួលផលនៃកម្មដែលអាត្មាបានធ្វើហើយប៉ុប៉ុណ្ណាក៏អត់ចេះទទួលផលអត់ចេះជាប់ទេយល់ទេចឹងអញ្ចឹងបានតែថាអញ្ចឹងមកទទួលស្ដាប់នៅធម៌របស់ព្រះអង្គវិញព្រះអង្គសម្ដែងមកថាពេលថាគាត់ត្រាស់ដឹងនៅក្នុងលោកកុំបាច់ទទួលនៅផលកម្មយល់ទេចាមានន័យថាបាច់សងឯងតែមិនបាច់សងនៅចំពោះព្រះសម្មាសម្ពុទ្ធតទៅយើង
មកធ្លាក់នៅក្នុងផ្លូវរបស់ព្រះអង្គចេញអំពីវត្តដាក់ទៅកាន់ព្រះនិព្វានយល់បានទេចាឃើញទេគឺធនហ្នឹងឃើញទេវាធ្លាក់ចូលមកហ្នឹងកន្លែងចំណុចហ្នឹងឯងមានសធាមិនកម្រើកនៅក្នុងតថាគតបានស្គាល់ថាសាសនាដ៏តេយើងអត់យកចិត្តទុកដាក់ទេជឿតែមួយយ៉ាងជាមួយនឹងព្រះសម្មាសម្ពុទ្ធជឿតែការដឹកនាំរបស់ព្រះសម្មាសម្ពុទ្ធជឿតែលើតែគុណនៃសាវករបស់ព្រះអង្គជឿតែលើសិលរបស់ខ្លួនឯងដែលជាសិលមិនដាច់មិនសិលមិនធ្លុះមិនប្រព្រឹត្តមិនពោពោពីគឺជាសិលរបស់អ្នកជាគឺជាសិលរបស់ដែលព្រះអរិយបុគ្គលសសសារអត់យល់សិលគ្នាឯងសសារទេដល់តនេះចឹងធម៌ប្រពន្ធនឹងព្រះអង្គសម្ដែងថាតថាគតពោលថាមិនមែនជាអ្នកតលក្រឬក៏ខ្សត់ខ្សោយឡើយដល់តនេះចឹងដូចជាសុពុទ្ធកថាសុពុទ្ធកថាគាត់អ្នកកើតខ្លួនមែនទេជីវភាពគាត់ដើរសុំទានគេមានលុយដែរមានទ្រព្យទុកដែររស់មួយថ្ងៃទៅមួយថ្ងៃដោយពំនូតបាយអ្នកដទេដូច្នេះជីវភាពគាត់ខ្វះខាតច្រើនណាស់ថ្ងៃណាឆ្អែតថ្ងៃណាអត់អត់ឆ្អែតថ្ងៃណាអត់តែម្ដងមែនទេហាក៏ប៉ុន្តែនៅពេលដែលសុពុទ្ធគាត់ថេបានស្ដាប់នៅអនុពិតអនុពពិកថារបស់ព្រះដ៏មានប្រភិយហើយបានតាំងសុខនៅក្នុងការដែលថាសូមបីតាអាត្មាអញធ្វើទានឬសមាទានសិលរហូតដល់កើតថាដល់ឋានសួគ៌យ៉ាងណាក៏ប៉ុន្តែមិនឈ្នះក្នុងការគ្រប់សង្កត់នៃកាមគុណឡើយយល់ទេចា៎អញ្ចឹងទោសរបស់កាមនេះទានរបស់យើងទប់ជាប់ដែរទោសរបស់កាមនេះយើងត្រឹមតែមានសិលទប់ជាប់ដែរទោសរបស់កាមនឹងត្រឹមតែការឋានសួគ៌ទប់ជាប់ដែរបើគុណធម៌ទាំងអស់ហ្នឹងទប់មិនជាប់ទេតើធ្វើដូចម្តេចដើម្បីទប់ជាប់នៅកាមទាំងអស់ហ្នឹងមានតែនេខម្មានិសង្សកថាយល់ទេចា៎គឺមកកាន់យកកថាដែលព្រះដ៏មានប្រភិយសំដែងអំពីនេខម្មៈនេខម្មៈនៅក្នុងទីនេះសំដៅយកវិបស្សនានេខម្មៈនៅក្នុងទីសំដៅយកសតបឋានដែលចេញអំពីកាមនេះឯងដល់តនេះអញ្ចឹងឃើញទេអញ្ចឹងយើងត្រូវឲ្យយល់ថាអញ្ចឹងជួព្រះសម្មាសម្ពុទ្ធមានតែរឿងមួយដែលយើងត្រូវកាន់យកគឺនេខម្មនេខម្មានិសង្សកថាយល់ទេចា៎មានតែរឿងចេញចាកកាមដោយការប្រតិបត្តិបដិទទារបស់ព្រះអង្គចេញអំពីវត្តអតីតកាលពេលនេះពេលនេះតើមិនខ្ចីសងនៅកម្មទាំងឡាយដែលយើងបានធ្វើហើយយល់ទេកុំឲ្យមិនខ្ចីសងឲ្យអត់ទៅណាអត់បានទេធ្ងន់ណាស់ហ្នឹងសាបាននេះមិនខ្ចីសងផលរបស់កម្មនេះគឺក្នុងការបានផ្លូវរបស់ព្រះអង្គរត់ចេញតនដូច្នោះឯងបានជាព្រះអង្គទ្រង់សម្ដែងថា
បុគ្គលកាលបើបានរលឹកនឹកឃើញនៅអនុសាសន័យអនុសាសន័យនឹងប្រែថាម៉េចហ៎គឺប្រែមកថាពាក្យព្រានប្រដាពាក្យទូលមានពាក្យអប់រំពាក្យដាស់តឿនយល់ទេចាអនុសាសន័យព្រោះហេតុដូច្នោះបុគ្គលកាលណាបានរលឹកនឹកឃើញនៅអនុសាសន័យនៃព្រះសម្មាសម្ពុទ្ធហើយក៏បីជាអ្នកប្រកបទៅដោយសទ្ធាក៏មកគិតរលឹកនៅព្រះអស់របស់ព្រះអង្គហើយអត់គិតរលឹកសទ្ធាអត់មានយល់ទេចាកាលណារលឹកនៅពាក្យពីម្ដាយរបស់ព្រះអង្គហើយជាបុគ្គលប្រកបទៅដោយសទ្ធាមួយប្រកបទៅដោយសិលមួយប្រកបដោយសេចក្តីជ្រះថ្លាក្នុងសង្ឃមួយហើយនឹងការឃើញធម៌ធម្មទេសនាការឃើញធម៌នៅក្នុងនេះព្រះអង្គគ្រូបញ្ជាក់ហើយគឺជាការឃើញធម៌ណាដែលឈ្មោះថាឃើញធម៌ណាដែលឈ្មោះថាឃើញហ្នឹងព្រោះវិបស្សនាយ៉ាងម៉េចព្រោះវិបស្សនាគឺជាមគ្គយល់ទេចាសតបដ្ឋានគឺជាមគ្គមគ្គដោយអត្ថមេអនទេទេសនដ្ឋោយល់ទេទេសនដ្ឋោប្រែមកថាឃើញអញ្ចឹងអ្នកដែលឃើញនៅធម៌នៅក្នុងទីគឺជាអ្នកដែលប្រព្រឹត្តនៅវិបស្សនាសតបដ្ឋានអរិយមគ្គប្រកបដោយអង្គ8ប្រការដែលជាមគ្គផ្លូវទៅកាន់ព្រះនិព្វាននេះបើសិនជាយើងរលឹកនៅឃើញនៅការដាស់តឿនពាក្យព្រានបដៅរបស់ព្រះអង្គត្រូវមានធម៌ប៉ុណ្ណឹងសទ្ធាមួយសិលមួយសេចក្តីជ្រះថ្លាមួយនិងការឃើញធម៌មួយដល់តនេះអញ្ចឹងអញ្ចឹងបានសេចក្តីថាយើងចិញ្ចឹមព្រះភិក្ខុសង្ឃដើម្បីត្រួតត្រងនៅពាក្យព្រានបដៅរបស់ព្រះអង្គផងត្រួតត្រងនៅផ្លូវរបស់ព្រះអង្គផងមែនទេហើយកូនរបស់ព្រះអង្គមានសុខភាពល្អដូចជានៅក្នុងតេរោកតសោតអញ្ចឹងអ្នកដែលឲ្យទានណាមានសភាព4យ៉ាងឃើញទេសោញាតធម្មោចាយយ៉ាងនិទេសិនិទេសិណោបេតាអ្នកពុជាចកតាអូឡារាពលិញ្ចភិក្ខុអ្នកមនុបទិនណាតុមហេហេបញ្ញាបសុតាំងអនបកន្តិនេះក្នុងទេសោតសោដែលយើងធ្វើតិក្ខណានុបទានណាគឺព្រះអង្គទ្រង់សម្ដែងថាញាតិធរនេះឃើញព្រះអង្គសម្ដែងថាញាតិធរនេះតថាមហាបពិតបានសម្ដែងជាបែបហើយបានសម្ដែងជាបែបហ្នឹងគឺថាគឺមានន័យថាយើងមិនមែនត្រឹមតែចិញ្ចឹមខ្លួនយើងនៅក្នុងបច្ចុប្បន្នទេសូម្បីតែញាតិរបស់យើងទៅក្នុងលោកខាងមុខក៏យើងត្រូវដឹងថាយើងត្រូវមានកិច្ចជួយចិញ្ចឹមដែរមែនទេដោយជាអាហើយចឹងត្រូវចិញ្ចឹមដែរយល់ក៏ទៅកាន់លោកខាងមុខត្រូវតែចិញ្ចឹមយល់ទេចឹងហើយចិញ្ចឹមដោយសារអីដោយសារមកធ្វើទៅតិក្ខណានុបទានតិក្ខណានុបទានណាអត់មែនធ្វើនៅក្នុងសាសនាដទៃអត់មានទេមានតែនៅក្នុងពុទ្ធសាសនាទេហេតុអីបានតិក្ខណានុបទានមាននៅក្នុងពុទ្ធសាសនា
ួយឆ្លើយមួយអាខ្ញុំទៅបាត់បងវិញហើយដូចបានតិកិណានុពទានមានទៅនៅក្នុងពុទ្ធសាសនាមើលញោមល្អមកពីពុទ្ធសាសនាមានសង្ឃឃើញទេមានសង្ឃដែលជាដែលជាបុញ្ញខេតដ៏ប្រសើរចំពោះសត្វលោកខេតដ៏ប្រសើរណាអាប្រសើរហ្នឹងគឺបានដូចថាអរិយបុគ្គលយល់ទេអញ្ចឹងដែលមានតិខណានុពទានដោយសារពុទ្ធសាសនាមានអរិយសង្ឃណាមានអរិយបុគ្គលសាសនាដទៃមានអរិយបុគ្គលដែរអញ្ចឹងធ្វើតិខណានុពទានទៅដល់ដែរអូអញ្ចឹងបានយើងល្អណាស់យើងដែលជួបជាមួយនៅពុទ្ធសាសនានេះគឺព្រះអង្គស្ថាបនាកូនរបស់ព្រះអង្គរហូតមកដល់សពថ្ងៃនេះគឺជាស្រែបុណ្យដល់ប្រសាដាតនហើយបើសិនជាយើងធ្វើឲ្យកូនរបស់ព្រះអង្គមានកម្លាំងឃើញទេដែលយើងជួបប្រកេចង្ហាន់នេះណាលោកឆាន់ទៅមានកម្លាំងហើយកាលណាមានកម្លាំងសុខភាពល្អដែរកាលណាសុខភាពល្អលោកប្រតិបត្តិធម៌បានសម្រេចដែរបានសម្រេចដល់បានសម្រេចមកលោកលាក់ដែរលោកយកប្រាប់យើងដែរប្រាប់អំពីផ្លូវណាដែលជាផ្លូវវិនិច្ឆ័យហើយនឹងផ្លូវណាដែលជាផ្លូវចំរើដែលរួចផុតចាកទុក្ខទាំងពួងបានយល់សូមអនុមោទនិព្រះគ្រូបិជាព្រោះសាធុសាធុអាស្រ័យពេលវេលាហើយណាមួយញាតិញោមគួយអត់ចង្ហាន់អស់កាយយូរជាង1ម៉ោងហើយណាព្រោះលើនេះឬក៏លូតកប់ណាមួយក៏មិនដឹងដែរនេះអ្នកជំនាញភ្លើងគ្រូរិតអត់នៅលោកទៅរៀនបាត់ទៅខុសរបស់កាំងលោកគ្រូបញ្ជាក់ថាជាផលរបស់កម្មខ្ញុំទទួលដឹងស្គាល់ឲ្យឃើញធួមិញនេះលោកគ្រូថាឲ្យឃើញធួឲ្យឃើញជាផលជាវិបាករបស់កម្មអញ្ចឹងទៅណាអ្វីកើតឡើងព្រោះតែហេតុមានហេតុទើបកើតឡើងបានអញ្ចឹងឲ្យញាតិញោមស្ដាប់ធัวរបស់គ្រូមិញនេះគឺឲ្យឃើញអញ្ចឹងឯងញាតិញោមរបស់គ្រូធัวរបស់ពុទ្ធអញ្ចឹងគឺញាតិញោមបានស្ដាប់សាស្ត្រព្រះធัวរលោកគ្រូលើកឡើងព្រមនាំយកនៅព្រះបន្ទូលរបស់ព្រះសម្មាសម្ពុទ្ធជាអនុសាសនីមកសម្ដែងចែកជូនប្រកបដោយអត្តន័យអញ្ចឹងប្រមូលសេចក្តីមកលោកគ្រូណាសរុបខ្លឹមសារគ្រប់យ៉ាងទាំងអស់ហើយទាំងអត្តបទធัวដែលអាត្មាភាពបានលើកឡើងអំពីអតលិតតសោតគឺប្រសោតដែលពោលដល់ភវៈជាអ្នកមិនក្រហើយក៏ជាអ្នកមានប្រយោជន៍នៅក្នុងពុទ្ធសាសនានេះប្រកបដោយធម៌ទាំងអស់នេះអញ្ចឹងទៅញាតិញោមពុទ្ធបរិស័ទរស់នៅមិនមែនដកដង្ហើមចោលទេពិតជាមាននៃដ៏ធំធេងអញ្ចឹងគឺប្រមូលសេចក្តីនៃព្រះធម៌មក
សម្រាប់ជាបុណ្យជាកុសលសម្រាប់ជូនដល់ពួកទេវតាញាតិការគ្រប់យ៉ាងទាំងអស់បានត្រេកអរជ្រះថ្លាបុណ្យកុសលនេះហើយក៏សូមជូនបុណ្យជូនកុសលដល់លោកគ្រូបិសាអានិសង្ឃភ្នោះពោះជាពិសេសគឺកិច្ចវត្តប្រតិបត្តិក្នុងវិហារជាងកលាស់ខែមុននេះជាងកលាស់ខែជិតមួយខែចូលសាអត់នឹងហើយវត្តប្រតិបត្តិព្រឹកងាយអត់ដែលដាច់ទេក្នុងវិហារអញ្ចឹងគឺសូមបន់កុសលជូនដល់លោកគ្រូហើយនិងញាតិញោមគ្រប់គ្នាសូមអានជាបច្ច័យនៃប្រាជ្ញាលួចផុតចាកទុកទាំងពួងនេះអនាគតដ៏ខ្លីកុំបីខ្លាយជាប្រការដតីឡើយព្រោះណាអនុមោទនីបាទទាំងអញ្ចឹងសូម